ជាបឋមខ្ញុំកណាសូមក្រាបថ្វាយបង្គំចំពោះប្រធារានុធេរៈគ្រប់ព្រះអង្គនិងសូមគោរពជំរាបសួរសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងអ្នកស្រឡាញ់និងគាំទ្រនៅវិស័យកីឡាប្រណាំងទូកទាំងអស់និងជាពិសេសជូនទៅកាន់អ្នកគាំទ្រទាំងអស់នៅក្នុងខេត្តពោធិ៍សាត់ទាំងអស់គ្នាថ្ងៃនេះដែរសូមនាំអារម្មណ៍ពុកម៉ែបងប្អូនយើងមកទស្សនានៅវីដេអូចាស់ពុកម៉ែបងប្អូនយើងគឺទូកងទូកងមួយដែលមានពនាមថាដេជោសានជ័យបារមីឃ្លាំងមឿងជាទូកងដែលកំពុងតែមានភាពចាស់ទ្រុឌទ្រោមខ្លាំងដែរនៅក្នុងខេត្តពោធិ៍សាត់យើងនេះក្នុងចំណោមទូកទាំង3ហើយបន្ទាប់ពីជួសជុលហើយទូកនេះក៏មានការផុសផុលខ្លាំងដែរពុកម៉ែបងប្អូនយើងក្រោយពី2024កន្លងទៅយើងធ្វើឲ្យបើតែយើងឈ្នះ2ថ្ងៃ4ជើងមែនក៏ប៉ុន្តែលទ្ធផលគឺអត់សូវសមប្រកបទេពុកម៉ែបងប្អូនយើងដោយសារតែយើងឃើញថាលបឿនទូកគឺហាក់ធ្លាក់ខ្លាំងទោះថាយើងឈ្នះក៏ឈ្នះអត់សូវល្អដែរដោយលបឿនធ្លាក់ដោយសារតែទូកយើងចាស់អញ្ចឹងទៅលោកគ្រូចៅអធិការនៅក្នុងវត្តកញ្ជោគាត់បានសម្រេចចិត្តជួសជុលទូកនេះទាំងស្រុងដោយយើងដូរក្តារក្រាបនិងថែមក្បាលថែមកសៃគ្នាពុកម៉ែបងប្អូនយើងដើម្បីត្រៀមលេងនៅក្នុងឆ្នាំ2025ដោយឡែកទូកនេះបន្ទាប់ពីយើងដូរហើយគឺយើងឃើញមានសភាពស្អាតល្អដែរប៉ុន្តែរឿងមួយដែលខ្ញុំសូមសំណូមពរទៅកាន់ពុកម៉ែបងប្អូនយើងជាពិសេសអ្នកដែលស្រឡាញ់នៅវិស័យទូកទាំងអស់គឺយើងខ្វះខាតនៅក្នុងការឡើងគំនូសណាអញ្ចឹងហើយជាហេតុផលមួយដែលលោកសម្រាប់ចិត្តអត់ទាន់ឡើងគំនូសទេហើយហ្នឹងហើយការឡើងគំនូសគឺអស់ចំណាយអស់ច្រើនហើយលោកក៏កំពុងតែខ្វះខាតបច្ច័យខ្លាំងដែរអញ្ចឹងណាអញ្ចឹងសំណូមពរទៅកាន់ពុកម៉ែបងប្អូនយើងអ្នកដែលគ្រប់គ្រងនិងស្រឡាញ់នៅវិស័យកីឡាប្រណាំងទូកអាចយើងចូលរួមម្នាក់បន្តិចទៅហ្នឹងហើយនេះគឺជាទឹកចិត្តនៅក្នុងការភ្ជាប់និស្ស័យមួយសម្រាប់ការស្រឡាញ់ទូកអញ្ចឹងណាហើយជាក់ស្ដែងការបើយើងដូរក្តារបក្រាបហើយនឹងបន្ថែមក្បាលនិងកសៃហ្នឹងគឺក៏លោកចំណាយអស់ច្រើនដែរហើយជាងដែលជួសជុលទុកនេះហ្នឹងគឺអ៊ំហៃដូចតែពុកម៉ែបងប្អូនយើងដឹងអញ្ចឹងក៏ប៉ុន្តែលោកចំណាយអស់ច្រើនពេកអញ្ចឹងទៅលោកក៏រៀងខ្វះខាតដែរអញ្ចឹងណាអញ្ចឹងមានតែសូមពឹងសំណូមពរទៅកាន់ពុកម៉ែបងប្អូនយើងអ្នកដែលស្រឡាញ់វិស័យនេះនិងគាំទ្រការប្រណាំងទូកទាំងអស់ជាពិសេសអ្នកនៅក្នុងខេត្តពោធិ៍សាត់យើងអាចយើងចូលរួមម្នាក់បន្តិចទៅអញ្ចឹងទូកយើងនឹងបានឆាប់បានឡើងគំនូសនៅក្នុងពេលឆាប់នេះពុកម៉ែបងប្អូនយើងហើយយើងនឹងជួបគ្នានៅក្នុងពេលឆាប់នេះហើយខ្ញុំកំពុងរៀបចំរួចរាល់នៅក្នុងពេលឆាប់នេះ